សូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងឡាយពរនេះគឺជាសកម្មភាពដែលសាមណេរអង្គលោកគង់តែកាប់ដីទេកាប់ដីជីកដីជីករណ្ដៅសម្រាប់ដាំដើមពោដែលដើមពោនោះមានចំនួន5ដើមបើគាត់តូចតូចហើយយើងដាំរួមគ្នានៅទីនេះសូមបញ្ជាក់ផងដែរថាដើមពោដែលយកមកដាំនេះគឺខាងញោមស្រីបាសិកាទុំគិរីញោមប្រុសបាសកសុកគង់សម្មាប្រុសបាសកសុកគង់ញោមស្រីបាសិកាទុំគិរីនៅឯនាយសមុទ្របានឲ្យញោមស្រីបាសិកាព្រំចន្ទធីបងញោមបាសិកាព្រំចន្ទធីនៅក្រុងបាត់ដំបងខេត្តបាត់ដំបងហ្នឹងឲ្យគាត់នឹងជួយរដាំពោដាំពោហ្នឹងគឺបានមកពីខាងកន្លែងលោកគ្រូបុត្រសង្វងបងដាំពោហ្នឹងណាគាត់បានទស្សនាសុំកន្លែងលោកគ្រូបុត្រសង្វងបានប្រមាណជា5ដើមហើយយកមកដាំនៅក្នុងវត្តអូតាគីនេះឯងហើយសូមបញ្ជាក់ផងដែរថាញោមស្រីបាសិកាទូនគិរីញោមប្រុសបាសកសុកគង់គាត់ជាបរិស័ទឆ្នើមមួយរូបបើជាបាសកបាសិកាឆ្នើមមួយរូបក្នុងពុទ្ធសាសនាដែលបានលះបង់អស់ទាំងកម្លាំងកាយចិត្តរួមទាំងកម្លាំងពុទ្ធានថវិកាសរណំបំពេញបុណ្យនានាក្នុងវិស័យព្រះពុទ្ធសាសនាមិនចំពោះតែវត្តណាឬក៏វត្តណាទេហើយក្នុងរយៈកាលចុងក្រោយនេះគឺញោមបានមកបំពេញបុណ្យនៅក្នុងវត្តអូតទីតាមរយៈការជួយឧបត្ថម្ភទំនុកបំរុងតាមលទ្ធភាពដែលគាត់មានព្រោះថាពួកគាត់ក៏ចាស់ចាស់អស់ហើយចម្រើនផងទន្ទឹមនឹងគាត់ចាស់គឺមានម្ដាយគាត់នៅរស់ដែលកំពុងតែចាស់ផងដែរគាត់ចាស់ជាងគាត់ទៅទៀតតែរស់រៀនមានជីវិតសប្បាយថ្ងៃហ្នឹងគឺថាខ្លងធ្ងន់ទៅជានិយាយអីអត់ឮទេគឺនៅតែទេនៅទៅលើក្រែឯនឹងឯងសរណំអញ្ចឹងញោមទូនគិរីក៏ចាស់ម្ដាយគាត់ក៏ចាស់ជាងទៅបានទោះបីជាយ៉ាងណាគាត់ជាអ្នកមានសទ្ធាក៏បានជួយដល់វត្តអូតាគីឬក៏ជួយធ្វើកិច្ចការងារសង្គមដូចជាការកសាងផ្លូវទិញថ្មចាក់ធ្វើផ្លូវធ្វើអីជាងណាសរណំហើយជួយកសាងវត្តអូតាគីតាមកំពឡាំងពុទ្ធានដែលគាត់មាននឹងឯងបើមិនជាណាស់ណាទេប៉ុន្តែគាត់ជួយជារឿយរឿយបើសម្រាប់បងណាជួយជារឿយរឿយណាញោមនឹងឯងហើយគាត់នឹងក៏មានបំណងចង់បដិស្ថានពោធិព្រឹកទីពោបំណងរបស់គាត់នឹងគឺថាពលបន្តីផ្សេងផ្សេងដូចជាចង់គ្រប់អស់ហើយកសាងនេះកសាងនោះពីអីចឹងទៅឧបធម្មចង្ហាន់ប្រសង់អីអីចឹងណាដូចជាវាសឹងតែគ្រប់អស់ហើយប៉ុន្តែនៅតែបន់មួយនឹងគឺមិនធ្លាប់បានដាំដើមពោតតែសោះបដិស្ថានពោធិព្រឹកតតែសោះអញ្ចឹងទៅគាត់នៅឆ្ងាយផងអីផងមកដាំខ្លួនឯងអីក៏មកកើតអីក៏មកកើតក៏បានតំណាក់តំណងទៅកាន់ញោមស្រីបាសិកាព្រំចន្ទធីនឹងដែលជាអ្នកតែងតែជួយធ្វើឲ្យបុណ្យគាត់បានសម្រេចនោះណាឲ្យជួយរកពោធិព្រឹកញោមធីនឹងក៏គាត់មានបញ្ញាមិនដឹងទៅរយណាក៏នឹកឃើញកន្លែងលោកគ្រូអគ្គគិត
ថាពោធិព្រឹត្តហ្នឹងបានមកពីឥណ្ឌាបានមកពីអីចឹងណាអញ្ចឹងក៏ទៅស្នើសុំបើពីកន្លែងលោកគ្រូអាក្យហ្នឹងឯងបានពោមករហូតដល់ទៅ5ដើមគុណពោទូចតូចនេះឯងណាញោមណាយកមកប្រទេសស្ថាននៅវត្តអូទកីនេះឯងចាប់បានពោទាំងនឹងឯងហើយសកម្មភាពនឹងដោយតែញោមញាតទាំងអស់គ្នាបាទគឺស្រាប់តែគឺថាញោមបញ្ជូនកាប់លោកបញ្ជូនកាប់ក៏រួមទាំងអាត្មាភាពនឹងផងដែរហ្នឹងបោះកាប់ដែរហ្នឹងកាប់ដែរកាប់ដីដាំនោះណាហើយញោមញោមក៏ជួយកាប់ទៅមានអ្នកជួយដងទឹកជួយដាំជួយស្រោចទឹកជួយដាក់ជីអ្នកកើបអាចគោផ្សេងអញ្ចឹងទៅណាបាទនេះឯងនឹងដាំពោប៉ុណ្ណឹងឯងយូមើលមិនជាធំអីទេគឺតូចតូចដែរនឹងឯងច្រើនប៉ុណ្ណាណាតូចតូចដែរទេយកមកដាំនឹងឯងបើហើយការប្រដិស្ថានពោទីព្រឹកនឹងគឺសុបាយចិត្តមែនតើញាតិញោមសុបាយចិត្តអត់ល្អហែទេណាបើសុបាយចិត្តណាដោយបានបំពេញសេចក្តីល្អមួយទៀតនឹងឯងហើយជាមួយគ្នានឹងការដាំពោទីព្រឹកនេះនៅក្នុងថ្ងៃនឹងផងដែរញោមបាទស្រីបាសិកាព្រំចន្ទធីគាត់បាននាំយកនៅចង្ហាន់មកប្រគេនដល់ព្រះសង្ឃផងដែរក្នុងនឹងគឺមានសម្លការីនំប៉ាំងបើគេនំប៉ាំងសម្លការីណាញោមយ៉ាងឆ្ងាញ់ឆ្ងាញ់ផងដែរបើក៏ប៉ុន្តែសម្លការីនំប៉ាំងទាំងអស់នឹងគឺកើតឡើងចេញពីសទ្ធារួមគ្នាដែលឧបត្ថម្ភធំដោយអ្នកដៃទូនគិរីនៅឯសហរដ្ឋអាមេរិកហើយរួមជាមួយនឹងបរិស័ទដែលនៅបាត់ដំបងតាមរយៈញោមព្រំចន្ទធីនឹងឯងបងឥឡូវញោមណាដែលបានធ្វើប្រកេតប្រសងនឹងមានសម្លកេរីនំប៉ាំងឯយ៉ាងប្រណិតតែម្ដងនឹងឯងចម្រើនពរទៅណាហើយមិនត្រឹមតែប៉ុណ្្នឹងទេញោមក៏បានរៀបចំផ្អកប្រកេតប្រមាណជាជាង40គីឡូទៀតបងផ្អកត្រីប្រាត្រីអីចឹងត្រីប្រាចឹងបានមិនសូវស្គាល់ញោមនឹងឯងចាំងឆ្ងាញ់ឆ្ងាញ់ផងដែរបើអាត្មាឆាន់នេះឡើងញិញថ្មិញមកញាតញោមតែគឺថាឆ្ងាញ់ណាក៏ចម្រើនពរតែអញ្ចឹងរំពឹងសង្ឃឹមថាញោមនឹងកេនទៀតជាពិសេសប្រអកនឹងឯងបើគេនៃបានជារឿយរឿយមួយខែបាន30-40 គីឡូមួយខែ30-40គីឡូនឹងល្អប៉ុណ្ណាទេបើត្រង់នឹងបានធ្វើជាចង្ហាន់ប្រគេនដល់ព្រះសង្ឃណាចម្រើនពរទៅណាហ្នឹងហើយញាតិញោមគឺដោយអំណាចនៃសេចក្តីជ្រះថ្លាទៅរបស់អ្នកម្ដាយទុនគិរីលោកឪពុកសុកគង់រួមជាមួយនឹងបរិស័ទមានញោមព្រំចន្ទធីជាដើមណាដែលគាត់ថ្មីត្បិតតែគាត់មិនមានធនធានអីច្រើនប៉ុន្តែគាត់មានចិត្តគាត់មានកម្លាំងដែលអាចជួយបានគាត់ចិត្តតខំប្រឹងជួយទៅបើសរណាណាអញ្ចឹងណាញោមបច្ចុប្បន្នហ្នឹងគាត់រស់នៅមុខប៉ែធំនឹងឯងផ្ទះនៅដីចំណីថ្នល់ហ្នឹងមានតែធំអីទេផ្ទះហ្នឹងញោមបើលុបដោអីតិចតួចឹងទៅជួនក៏ដាច់ជួនក៏អត់អីចឹងទៅណាក៏ប៉ុន្តែគាត់ជាអ្នកមានសទ្ធាណាស់ញោមហើយក៏មានស្នាដៃអីឆ្ងាញ់ដែរបើហូបមហាយគាត់ធ្វើឆ្ងាញ់ណាស់ចម្រើនពរគាត់ឆ្ងាញ់ណាស់នឹងឯងគាត់ប្រកែធ្វើណាស់ញោមណាស់នេះគាត់ប្រកែធ្វើហូបមហាមែនតើចម្រើនពរជាពិសេសគឺពងទាជីនតែម្ដងបើគឺចំណាប់ណាស់គាត់ប្រ
កែទុតិយមនឹងគ្រាន់តែថ្មអធិប្បាយហ្នឹងក៏ដូចមានអារម្មណ៍ថាចង់ស្រក់ទឹកមាត់តក់តក់ដែរបងមានអារម្មណ៍ថាឃ្លានតែម្ដងហ្នឹងឯងហើយអ្នកម្ដាយទូនគិរីឯណោះនៅពេលដែលបានស្ដាប់ឮអញ្ចឹងមិនដឹងថាមានអារម្មណ៍ថាសប្បាយចិត្តញញឹមញញែមយ៉ាងម៉េចទេបើឲ្យនៅពេលដែលឃើញការងារខ្លួនឯងបានសម្រេចអញ្ចឹងហ៎តំណងសប្បាយចិត្តខ្លាំងពេកហ្នឹងទម្លាក់លុយមកកាន់តែច្រើនទៀតក៏មិនដឹងដែរតាមមើលតើហេតុអាចដែរណាញោមអ្នកធ្វើបន់ទៅសប្បាយចិត្តហ្នឹងចាយលុយអត់ស្ដាយហ៎សួរមិនសូវមានទេរឿងលុយក៏ប៉ុន្តែទៅសប្បាយចិត្តមិនដឹងថាចេញពីជើងខោណាមកទេបងនេះឯងប៉ាណាញោមណោះអីនៅឪពុកសុកគង់ក៏ដូចគ្នាដែរនឹងឯងហើយថ្ងៃមិញចែកលេងជាមួយកូននេះថាមិនអីទៅរឿងឡាននេះនឹងជួយទៀតថ្ងៃមុនថាជួយ100ហ្នឹងអាហ្នឹងគាត់ថាជួយទិញឡានមកនៅអាជុះជួលឡានអស់ប្រមាណហ្នឹងទៀតហ្នឹងគឺថាមិនជួយទៀតចម្រើនពរបានមិនទាន់ប្រកាសថាប្រមាណទេទុកឲ្យអ្នកស្រុកជួយសិនអ្នកស្រុកជួយបានប៉ុណ្ណាអស់លទ្ធភាពត្រឹមប៉ុណ្ណាលើគាត់ទាំងអស់ទៅឲ្យសុំបញ្ជាក់ផងដែរថាឡានដែលយើងសម្រាប់ដឹកមឈូសនឹងមិនគ្រាន់តែដឹកមឈូសទេអាចដឹកលោកដឹកអីបានញោមព្រោះអាត្មាកាលពីដើមគិតថាគ្រាន់ដឹកតែមឈូសបើលើនឹងកែសម្រួលហើយក៏គឺថាអត់ទេគិតថាបានទៅចោលច្រើនជាងនឹងទៅចោះអាចដឹកមនុស្សដឹកលោកដឹកអីក៏ដឹកលោកទៅបន្តទៀតនេះបានណាញោមណាហ្នឹងហើយអញ្ចឹងកំពុងតែគិតរឿងហ្នឹងបាទអាណាអញ្ចឹងងាកមកកម្មវិធីយើងឯនេះវិញទៅគឺការបដិសឋានពោទិព្រឹកຕົកនៅក្នុងវត្តអូតទីដែលមានចំនួន5ដើមបងណាហើយបានបដិសថាននៅក្នុងដៅតែមួយណាញោមហើយមើលញាតញោមគាត់ច្រាស់ខ្លាំងណាបងស្រោចទឹកមើលម្នាក់អ្នកគាត់ប្រឹងស្រោចបើស្រោចប្រកបដោយក្រែងច្រាស់ខ្លាំងញោមខ្លះគាត់ថាម្ដាយមកអូតទីសោះប៉ិនមកដល់ភ្លាមច្រាស់ខ្លាភ្លាមតែម្ដងបងណាញាតញោមច្រាស់ខ្លាខ្លាំងក៏តែម្ដងអូតគីនឹងគឺថាជ្រះថ្លានិយាយដូចថានិយាយឡើងចេញហ្នឹងបាទជ្រះថ្លាខ្លាំងពេកទៅណាញាតិញោមជាពិសេសទៅបានឃើញសម្រស់ព្រះអង្គរស្មីនឹងផងទៅគឺថាកាន់តែជ្រះថ្លានៅទៅទៀតថ្ងៃចាំសូមជូនបនញោមប្រមាណប៉ុណ្ណឹងទៅចុះបើណាសូមអនុមោទនី